តោះថ្ងៃនេះខ្ញុំនាំអ្នកនរគ្នាមកហាត់បដាល់នៅជាមួយខ្ញុំទាំងអស់គ្នាហើយថ្ងៃហ្នឹងខ្ញុំមកមានគ្នាអ្នកនរគ្នាខ្ញុំមកមួយមិត្តភក្តិខ្ញុំហើយថ្ងៃហ្នឹងដែរក៏ខ្ញុំប្រហាត់វាដែរអ្នកនរគ្នាខ្ញុំប្រហាត់វាជួយប្រហាត់វាពី technique ខ្លះខ្លះខ្ញុំមិនមែនអ្នកចេះខ្លាំងទេគ្រាន់តែខ្ញុំអាចចែកម្លែកនៅអីដែលខ្ញុំចេះបានអ្នកនរគ្នាក៏ជួយប្រហាត់លេងលេងទៅណាមួយសប្បាយសប្បាយផងហើយអត់មានទេមកដល់គឺឲ្យមិត្តភក្តិខ្ញុំគាត់វាយសាក់ហើយបន្ទាប់មកខ្ញុំក៏វាយខ្យល់ធម្មតាហ្នឹងបន្ទាប់មកទៀតគឺបរៀនគាត់ពីរបៀបបាំងរបៀបបាំងពេលគេទាត់មកយើងលើជើងរ៉ាប់មិនអីមិនចឹងណាអ្នកនរគ្នាហើយបន្ទាប់ពីបរៀនរ៉ាប់ហើយខ្ញុំក៏ចាប់ផ្ដើមប្រាប់ពី technique ពេលយើងតម្លាក់ដៃយើងត្រូវដាក់ជង្គង់ចូលក្នុងកែងណៃហើយខ្ញុំក៏អាចយកអាប្រទេសលឿងៗហ្នឹងមកវាយដើម្បីឲ្យអនុវត្តផ្ទាល់ណានិយាយទៅមិត្តភក្តិខ្ញុំវារៀនឆាប់ចេះវាឆាប់ចេះគ្រាន់បើបើអ្នកនរគ្នាមើលវីដេអូខ្ញុំពីមុនពីមុនមកអ្នកនរគ្នាប្រកាសជាស្គាល់មិត្តភក្តិខ្ញុំហីព្រោះឯគាត់របៀបអាសាអាសាអាសានៅក្នុងវីដេអូខ្ញុំដែរហើយពីមុនពីមុនគឺអត់ចេះទេតែឥឡូវបន្ទាប់ពីរបៀបដើរមួយខ្ញុំឬក៏ហាត់ហាត់មួយគ្នាអីយូរយូរទៅក៏ជាងចេះទៅហើយនេះកន្លែងនេះខ្ញុំបរៀនតែគាត់របៀបអឺវាយគេវាយត្រូវហើយខុំឲ្យសងភ្លាមរបៀបឧទាហរណ៍គេទាត់ផាំងយើងត្រូវតែបាំងបាំងគេទាត់មកហ្នឹងហើយយើងសងទៅភ្លាមវាខ្ញុំរៀននឹងគាត់អញ្ចឹងណាអ្នកនរគ្នានិយាយឲ្យខ្ញុំធ្វើឧទាហរណ៍ឲ្យគាត់មើលនេះដូចកន្លែងមិញហ្នឹងអញ្ចឹងគឺគាត់ទាត់ជើងក្រោមខ្ញុំបាំងភ្លាមហើយក៏ខ្ញុំសងពី3ដៃហិតបញ្ចប់មួយជើងហើយបន្ទាប់ពីហ្នឹងយើងក៏សមគ្នាលេងលេងសមសบายសบายអ្នកនរគ្នាអាម៉ាឡុកនេះគឺអត់សូវសមអត់សូវអត់សូវកញ្ជ្រោលខ្លាំងទេចាំមើលទៅចិត្តចង់វីដេអូបានចាប់ដើមហ៎អូកំរោលចូលសមពេញហ្នឹងនិយាយទៅនេះគ្នាអឺខ្ញុំមកហាត់ប្រាណនេះបានគ្នាណារៀងរៀងសบายដែរព្រោះមករដងហាត់តែឯងតែឯងហើយសម្រាប់វីដេអូនៃការដំណើរក្នុងការហាត់របស់ខ្ញុំចាំបន្ទាប់ពីវីដេអូនេះខ្ញុំផុសវីដេអូដំណើរក្នុងការហាត់ប្រាណរបស់ខ្ញុំអ្នកគ្នាព្រោះអីថ្ងៃហ្នឹងគឺខ្ញុំហាត់បដាល់ផងបន្ទាប់ពីហាត់បដាល់គឺខ្ញុំចោះមកខ្ញុំលេងសាច់ដុំយកបងអញ្ចឹងទៅវាវីដេអូវាវែងបើដាក់ចូលគ្នាវាវែងខ្លាំងមែនតើអញ្ចឹងទៅខ្ញុំក៏សម្រាប់ថាខ្ញុំចែកជាពីរចុះហើយនិយាយទៅអ្នកឲ្យមើលសកម្មភាពនៃការសមរបស់ពួកខ្ញុំហ្នឹងអត់មានអីណាវារៀងឆ្កងផងវារៀងអឺនេះញ៉ៃញ៉ៃផងតែវាជាការសមសบายសบายលេងឯងបើមែនតែនបើសិនជាប្រកួតមែនតែនដើរតែខ្ញុំដើរចូលអត់ឃុំអញ្ចឹងគេដាក់បាក់កងាប់បាត់ហើយដើរដើរដើរគេទាត់មកជើងចូលកលេងដើរចូលអត់ឃុំផងតែអានេះគ្រាន់តែការសមគ្នាលេងលេងហើយបើសិនអ្នកគ្នាចង់ហាត់គុណខ្មែរហាត់អីបើមានគ្នាអ្នកគ្នាហាត់នៅgym នៅអីលេងអ្នកគ្នាឬក៏មានទីតាំងនៅដីណាតលាឬក៏នៅផ្ទះអ្នកគ្នាមានទីតាំងតលាហាត់លេងទៅសบายសบายមួយគ្នាវាអត់ទៀមទីអីច្រើនណាស់អ្នកគ្នាយើងមានតែកង់ឬក៏មានតែស៊ីបឲ្យបានហើយហើយម្ដងនេះគឺខ្ញុំចាប់ដើមកម្រោចូលហើយគឺដើរបុកយកបុកយកហ្មងអ្នកគ្នាអាចមើលសកម្មភាពនៃការសងគ្នាលេងលេងបានហើយវីដេអូឯហ្នឹងក៏អត់មានអីអ្នកគ្នាមានប៉ុណ្្នឹងឯងយើងចាំជួបគ្នានៅវីដេអូក្រោយជាវីដេអូនៃការហាត់របស់ខ្ញុំ។